ុកគីឡូប៉ុន្តែខ្ញុំខ្ជិលហាត់ប្រាណខ្ញុំខ្ជិលតមចំណីខ្ញុំជាមនុស្សដែលប្រកាយញ៉ាំច្រើនមែនតើឥឡូវនេះនាងខ្ញុំសូមបង្ហាញអត្តកម្បាំងតែម្ដងនាងខ្ញុំអាចជួយបានហើយធានានាងជួយពិតតែម្ដងចាសម្រាប់អ្នកខ្ជិលហាត់ប្រាណចាខ្ជិលតមចំណីចូលចិត្តញ៉ាំច្រើនច្រើនអូខេតោះឥឡូវនេះបងប្អូនឃើញហើយថាចំពោះនាងខ្ញុំតតែម្ដងគឺនាងខ្ញុំស្រករហូតដល់10គីឡូជាងហើយនោះចាហើយបងប្អូនឃើញហើយរយៈពេលត្រឹមតែ1ខែជាង2ខែតែប៉ុណ្ណោះបាទចាំតែមើលពីមុនមកទេគឺយើងមើលឥឡូវនេះចាឥឡូវនេះផ្ទាល់តែម្ដងបងប្អូននេះចានៅពេលដែលយើងមានរាងដ៏ស្រស់ស្អាតណាសាឡូនណាគឺយើងស្លៀកពាក់អីក៏សមស្លៀកពាក់អីក៏ឡូយស្លៀកពាក់អីក៏ស្រួលស្រួលក្នុងខ្លួនទៀតនៅពេលដែលយើងក្លោយើងធំណាបន្តិចឈឺបន្តិចឈឺបន្តិចឈឺគឺឈឺត្រូវហ៎ដូចខ្ញុំអញ្ចឹងការខ្ញុំធាត់ខ្ញុំងាកឈឺងាកឈឺងាកឈឺងាកញាន់ធំអូខេឥឡូវនេះនាងខ្ញុំសូមណែនាំជាមួយនឹង XS XS Slimming របស់ចា NNP របស់យើង4ថ្ងៃស្រក3គីឡូដោយបងប្អូនមិនចាំបាច់ហាត់ប្រាណបងប្អូនមិនចាំបាច់តមចំណីបងប្អូនមិនចាំបាច់ធ្វើអ្វីទាំងអស់បងប្អូនស្រក់ដោយម្ដងខ្លួនស្រក់ដោយអ្នកដែលថាភ្នាក់ផ្អើមែនទែនហ្មងចាសប្រៃមែនទែនតែម្ដងសម្រាប់អ្នកដែលគាត់ចង់ស្រក់គីឡូលឿនហើយលក្ខណៈថាធម្មតាតែយើងស្រក់គីឡូណាពេលដែលយើងស្រក់គីឡូចាស្រក់គីឡូទៅគឺជាបងអើយពេលស្រក់គីឡូទៅជាស្បែកអត់អ្នកដែលលក់ផលិតផលប្រាប់ថាស្រក់ហើយមិនជាស្បែកបងប្អូនជឿអត់ចាខ្ញុំជឿខ្ញុំក៏ជាអ្នកលក់ផលិតផលដែរប៉ុន្តែនៅពេលដែលយើងក្លោយើងធំហើយយើងស្រក់ក្លោគឺវាយាស្បែកហើយតិចតួចតោះតែយើងហាត់ប្រាណប៉ុន្តែបើខ្ជិលហាត់ប្រាណនេះខ្ញុំសូមចាដាក់មួយឈុតឲ្យតែម្ដងនេះសង្ឃាបអ្នកខ្ជិលហាត់ប្រាណយើងប្រើជាឈុតនេះអត់យាស្បែកនៅពេលដែលយើងស្រក់ក្លោទៅគឺអត់យាស្បែកទេពីព្រួយគេចាអានេះគឺជាប្រភេទលាបសម្រក់លាបរឹបពីខាងក្រៅទៅអញ្ចឹងសម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់ស្រក់ក្លោលឿនហើយខ្លាចយាធ្លាក់ស្បែកខ្លាចជឿជួយឯហ្នឹងចឹងគាត់លាបអានេះចាលេនេះគឺជាប្រភេទលេសម្រក់ពីខាងក្នុងពីខាងក្រៅចាយើងញ៉ាំស្លីម XS លាមៀងពីខាងក្នុង4ថ្ងៃស្រក់3គីឡូបងប្អូនណាចាមកប្រអប់នេះគឺ20ដុល្លារតែប៉ុណ្ណោះសម្រាប់អ្នកដែលគាត់ចង់ស្រក់លឿនដោយមិនចាំបាច់តមចំណីដោយមិនចាំបាច់ហាត់ប្រាណអូខេជឿជាក់លើ XS លាមៀងនឹងជឿជាក់លើចាលេលាបសម្រក់រៀងរបស់ NNP មួយឈុតនេះ32ដុល្លារបងប្អូនអាចរកទិញបានចានៅតាមpack me ti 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 cha amen